Bên đi video đây ngay bị việc update version bảo xin bảo cũ LGประเภทบอกเศร้าอีกมาดิประเภทแมนบอร์ดไว้กูจังยังเมนชิกยังเมนmemory อยู่ SD card ดาวโชว์vậy mà ยังđặt software โชว์ให้ยังอัปเดตเพื่อยังถือจัดโอเคเมนบอกยังกัดswitch นี้คือเลข1និងលេខ4ឡើងលើលេខ2និង3ចុះហោគេតមកទៀតយើងបើក switch on បាទជាងនេះយើងដោតទៅកន្លែង snap បាទកន្លែង display អញ្ចឹងយើងបើក switch on ហើយវាចេញ mode ជាហ្នឹងយើងចុចចាប់ផ្ដើមបាទយើងចាប់ផ្ដើមចុចមួយមកវាចេញ AFTA បាទ AFTA តមកទៀតយើងចុចវាហូរវាជាប់ឲ្យ3វិនាទីបាទបន្តនឹងដែរអូខេអញ្ចឹងវា loading upgrade new version ហ្នឹងអញ្ចឹងពេលហ្នឹងវានឹងចេញភ្លើងនេះភ្លើងពណ៌ក្រហម LED standby យើងមើលពេលហ្នឹងវា upgrade ទៅកំពុង upgrade បាទពេលវាចប់វាដាក់ update complete ok update 100% complete អញ្ចឹងតទៅយើងបិទ switch របស់ check យើងមកយើង complete ចប់ហើយបាទអញ្ចឹងចប់ហើយយើងដោះ snap ឲ្យចេញទាំងអស់យើងដាក់ទៅយើងចុចមើល version វាឡើង V30 ហើយ